សម្តេចមហាវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រទេសចិនចក្រកម្ពុជានិងដឹកនាំគណៈប្រតិភូចាន់ខ្ពស់កម្ពុជាអញ្ជើញបំពេញទស្សនកិច្ចផ្លូវការនៅទីក្រុងប៉េកាំងនិងអញ្ជើញចូលរួមពិព័រណ៍អាស៊ានចិនលើកទី20នៅទីក្រុងណានីងតំបន់ស្វយ័តខ្វាងស៊ីដែលនឹងប្រព្រឹត្តទៅពីថ្ងៃទី14ដល់ថ្ងៃទី15ខែកញ្ញាឆ្នាំ2023 នៅក្នុងដំណើរទស្សនកិច្ចផ្លូវការរបស់សម្តេចអធិបតីនៅទីក្រុងប៉េកាំងសាធារណរដ្ឋប្រជាមានិតចិននាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតចិននិងពិធីចុះហត្ថលេខាលើឯកសារនៃកិច្ចសហប្រតិបត្តិការមួយចំនួនផងដែរហើយដោយឡែកសម្តេចក៏នឹងជួបសម្តេចការគូសមជាមួយនឹងអាយដាមស៊ីជីនពីងប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិនផងដែរព្រមជាមួយគ្នានេះសម្តេចនឹងលោកជំទាវក៏នឹងអញ្ជើញក្រាបថ្វាយបង្គំគាល់ប្រកាសរណារប្របាទ នរោត្តមសីហមុនីព្រះមហាក្សត្រនៃប្រជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរផងដែរបន្ថែមពីនេះសម្តេចអធិបតីនិងទទួលជួបសម្តែងការគួសមពីបណ្ដាក្រុមហ៊ុនវិនិយោគនិងធុរជនចិនមួយចំនួនផងដែរក្រៅពីកម្មវិធីខាងលើសម្តេច អធិបតីអមដោយគណៈប្រតិភូកម្ពុជាក៏នឹងចូលរួមពិធីជប់លៀងអាហារថ្ងៃត្រង់ផ្លូវការដែលរៀបចំឡើងដោយអាយដាមលីឈៀននាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតចិនហើយពេលល្ងាចក៏នឹងមានពិធីជប់លៀងអាហារពេលល្ងាចដែលរៀបចំឡើងដោយធុរកិច្ចចិនផងដែរបន្ទាប់មកនៅថ្ងៃទី16ខែកញ្ញាឆ្នាំ2023 សម្តេចអធិបតីនឹងដឹកនាំគណៈប្រតិភូជាន់ខ្ពស់កម្ពុជាអញ្ជើញចាកចេញពីទីក្រុងប៉េកាំងឆ្ពោះទៅកាន់ទីក្រុងណានីងតំបន់ស្វយ័តខ្វាងស៊ីនៅក្នុងពេលបំពេញទស្សនកិច្ចនៅតំបន់ស្វយ័តខ្វាងស៊ីទីក្រុងណានីងនេះសម្តេចអធិបតីលោកនឹងមានកម្មវិធីបន្ថែមមួយចំនួនផងដែរក្នុងនោះគឺសម្តេចនឹងជួបសម្តេចការគួសម ដោយអាយដាមលីនីងអគ្គលេខាធិការបកតំបន់ស្វយ័តជនជាតិជាងខ្វាងស៊ីហើយនឹងអញ្ជើញចូលរួមពិធីបើកពិព័រណ៍អាស៊ានចិនលើកទី20ព្រមទាំងអញ្ជើញកាត់ខ្សែបូសម្ពោធពលរាជជាតិកម្ពុជានិងសម្ពោធស្តង់ពិព័រណ៍កម្ពុជាផងដែរបន្ថែមពីនេះសម្តេចអធិបតីដែលអមដោយគណៈប្រតិភូជាន់គូកម្ពុជា គឺក៏នឹងអញ្ជើញចូលរួមនៅក្នុងកិច្ចប្រជុំកម្ពូលធុរកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចពាណិជ្ជកម្មនៅក្នុងក្របខ័ណ្ឌនៃកិច្ចព្រមព្រៀងភាពជាដៃគូគ្រប់យុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយដែលហៅកាត់ថា ASEP លើកទី3ផងដែរ